តេស្តវិទ្យានជីទីក្រុមបន្តមកទៅទូលជ្រាបពីបប៉ានទៅនឹងបច្ចុប្បន្នភាពប្រចាំថ្ងៃនៃជំងឺកូវីដ -19 នៅក្នុងតំបន់អាស៊ានដែលកិត្ត្រំប្រើប្រឹកថ្ងៃទី2ខែវិច្ឆិកាឆ្នាំ2021តំបន់អាស៊ានមានអ្នកឆ្លងជំងឺកូវីដ -19 ចំនួន13.2លានអ្នកនិងស្លាប់ជាង27.9ពលរដ្ឋខណៈដែលប្រទេសឥណ្ឌូនេស៊ីនៅតែជាប្រទេសដែលមានអ្នកឆ្លងនិងស្លាប់ដោយសារតែជំងឺកូវីដ -19 ច្រើនជាងគេក្នុងចំណោមសមាជិកអាស៊ានបន្ទាប់មកប្រទេសហ្វីលីពីននិងប្រទេសម៉ាឡេស៊ីនេះបាទតាមដំណឹងនេះ pH ទំពលតាមដានការរីករាលដាលនៃជំងឺ COVID-19 លើពិភពលោក whole ometer កិត្តិសម្ងំ8ព្រឹកថ្ងៃទី2ខែវិច្ឆិកាឆ្នាំ2021នេះចំនួនអ្នកឆ្លងជំងឺកូវីដ -19 នៅក្នុងប្រទេសសមាជិកអាស៊ានបានកើនឡើងដល់13លាន232,922អ្នកហើយដែលនៅក្នុងនោះមានអ្នកស្លាប់ចំនួន247,9150អ្នកផងដែរនេះបាទតាមតន័យពីកិច្ចហត្ថពព្វតាមដានការរីករាលដាលជំងឺកូវីដ -19 លើពិភពលោក Worldometer ឥណ្ឌូនេស៊ីនៅតែជាប្រទេសដែលមានចំនួនអ្នកឆ្លងនឹងស្លាប់ដោយសារជំងឺកូវីដ -19 ច្រើន បានជាងគេនៅក្នុងចំណោមសមាជិកអាស៊ានទាំងអស់បន្ទាប់មកទៀតគឺប្រទេសហ្វីលីពីននិងប្រទេសម៉ាឡេស៊ីខាងក្រៅនេះគឺជារបាយការណ៍នៃការឆ្លងរីករាលដាជំងឺโកវីដ -19 នៅក្នុងប្រទេសអាស៊ានកិត្តិត្រឹមព្រឹកថ្ងៃទី2ខែវិច្ឆិកាឆ្នាំ2021ឥណ្ឌូនេស៊ីឆ្លងចំនួន4លាន244,761នាក់ក្នុងនោះស្លាប់ចំនួន143,423នាក់ហ្វីលីពីនឆ្លងចំនួន2លាន793,375នាក់ក្នុងនោះស្លាប់ ចំនួន43276នាក់ម៉ាឡេស៊ីឆ្លងចំនួន2លាន476268នាក់ក្នុងនោះឆ្លាប់ចំនួន28975នាក់ថៃឆ្លងចំនួន1លាន92189នាក់ក្នុងនោះឆ្លាប់ចំនួន19260នាក់វៀតណាមឆ្លងចំនួន926720នាក់ក្នុងនោះឆ្លាប់ចំនួន22131នាក់មីយ៉ាន់ម៉ាឆ្លង ចំនួន5950នាក់ក្នុងនោះឆ្លាប់ចំនួន19514នាក់ សង្ហបូរីឆ្លងចំនួន248440នាក់ក្នុងនោះស្លាប់ចំនួន421នាក់កម្ពុជាឆ្លងចំនួន1185613នាក់ក្នុងនោះស្លាប់ចំនួន2794នាក់ឡាវឆ្លងចំនួន4956នាក់ក្នុងនោះស្លាប់ចំនួន67នាក់ប្រ៊ុយណេឆ្លងចំនួន13246នាក់ក្នុងនោះស្លាប់ចំនួន89នាក់ កម្មវិធីនេះឧបត្ថម្ភដោយ Foodpanda Foodpanda ដឹកជញ្ជូនលើពីអាហារ